បញ្ចសីលានិយាចាសុងវិសុងទេសារណេណាសហបញ្ចសីលានិយាចាមេអរហតោសម្មាសម្ពុទ្ធស្ស Buddha sarang gacchami Vandang saranang gacchami Utayam bedhamyang saranang gacchami Utayam besanghang saranang gacchami Utayam bebuddhang saranang gacchami Saranang gacchami Yang samati yami Ataniya tiyaniya veramani sikapatang samati yami Ataniya tiyaniya veramani sikapatang samati yami Sumaya maja pamatatana veramani sikapatang samati yami Sekapati Nisa Tukang Katwa Pamate Nanitya Kalang Sumar Ketape Teta Semaselang Bisa Thaye Sadhu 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 Putthayo Kalito Kayo Kalito Tăng Mẹ Mang Tùng Rung Trăng Nhiệt Tây Năng Hào Tô Sọc cái ta hòn to nhiệt tạ giàu đi phao này tiền đây tăng quên chiều prom tiếng nhiệt mệt đại ban ta cao ti ngay chết hỡi miền bị bắt giang là cái đây xong đôi cái đây thì nhau một thứ ông Nam mô Tây Ni Thoại cùng bày đón lực bạc Sa
เตียสมจุนแม่พอจำพุทธดาเมียตาแม่พอก็สอดการสันสานดาวทานพอดจะสันตาสัญญนากตังพญพลังไม่หังสาเปการทนเจียนันจะเตเวกันทวานิเวตยงสาเปตาจนิงสาวกาอันตุสาเปเปปาในนาทรงผลในเจิมดาวสำราญบาสองตั้งเป็นเจียวเตยนังบานเตยหายเจียเทวดารมนุงก็ระเมงบานดอลในเจียนประสาเรียสับไปอะนโมตเนอประคุณทรงออกคุณตื่มหากสาวกาจังหันโดยจิตตุศักดิ์สิทธิ์ทั้งลืมฟองนอมตำนึงตะปราตอนปริสัมผัสวิญญาณตะบะหอบาสับตังเป็นเจียวอารมณ์บางตึงบางดื้อทักษะเป็นในกรมรูซาเป็นแพทย์เยี่ยนนึกว่าไตรตึงปีโลบางปรตวิธีขมาโตจุปุโลกปุกสมโลบางตึงบางดื้อให้อัพโตกับหอบตึงลายตึงปุงตะโกนเจ้าปลอดภัยจับตังตัวเป็นต่อเรียงเต้าตะใบเจียวตัวยาวตะใบสิบใดซับตะใบสิบใดจำนวนตะใบบางออกกักเพื่อบนจุนตัวตัวลูกปุกสอบการต่อเตาของใบอาคารลายจึงกดจึงแฝงกดใบดองแต่นักกดเจ้าบ้านได้อักระเลิศปงประไปหอกกองสมลกอปุกอัดเกียร์ไซอักระเลิศลกอปุกเปิดดอยกายวิจารเจ็ดเวอร์ตุจริตอัดสังไซสมลกอปุกปมยกตกยมต่อสับการต่อตะวังกดจึงไปกดใบตองเถอะนะตั้งใจเจตนาตั้งใบตั้งโซ่ลงตุปัตตสาตุนำไปสังถึงเงียนวางตาสับตั้งเป็นเจียวโน้ตตาเติมโมตาสักเตเวตาแซมมาแซมปวดเตะสักอิเมจัตตุหาริจิการเตเวตาวตังสาเตเวเยเมเตเวตสตาเตเวนมเนนรเตเตเวปะนมทัสสยาประตักเพอปมาณเพอาคาสราประตักสเพอปมาณสเพสเพกันหากาเวหะปลาสยสัตตาเวหะตาปาสุเตสาสุเตไสอักตกากาสานัญญายตนังเวเนียนัญญามาเลโสปริยันตาอิตราสัพเปสัตตาอัปปะเตเวทวิปะเตเวจิตปะเตเวปุปะเตเวปัสเมหเวเจเลหเวอันตยปัจเจหันตะเนกีหันติกิจกาหันตะอโรเกียหันตสามปันไตในสมัยเทระสกให้อัตตานังเปรกหักอันตกพุทโธนังเป็นธรรมโมจิกวาลังสังโฆนปีนังปรามันสกขังกันกระนังเทวตานังแรกขันโตอัตติ
วัตสังกราอุปาตวิยธรรมโนอุปาเจตวานไรชันเตสังโวปัสมาสักขาวอัจจรังวัตยังกายาวสเดชดโหอเปตวิญญาณนาวในรัตหังวัตลังกรังวัตเจอาจงปาเจนเตปาในนางเตวภูตามนุสามีอาแกปัตตาวอุปาสักตั้งเป็นเจียวแต่ในบ้านเตาหายเจียเทวดาหรือบรรลุกรเมบ้านตอนเราเปรียวเวียเจียในภาษาหายเรสักใบตรงจิตกันตรงไปเลยจนลามาดีเกียรติยังตาวตังสาเนียเวียนในอุตตุสาโบเจียเมตุติยามเปตัติยามเปอิมังเทเจปนากังโจลามณีเจตยังตาวตังสาเทเวในอุตตุสาโมเจเมอุตกาสาอิมังเทเจปนากังอุมาสอกตั้งเป็นเจียวเลี้ยวเมสาอันทึกหาเมตุติยามเปตัติยามเปตั้งเป็นเจียวเลี้ยวเมสาอันทึกหาbay đỏ rồi bay cho mong còn sẽ hai chung để con bà
mình sẵn làng lõ ba hay chơi ngược làm thì có hơi sẵn lẹn kịch và sẵn lẹn kịch có cái một con đi
Kim Di Kê Si lại ăn tên Hào kỳ tên Kê tăng buồn sự hên Buồn hên Lì tên Có gì kỳ tên Hốc lốc chai tên Kẻ sông hên sẽ Sa kỳ tên Sam trang buồn lao Kỳ tên Si họ xìu Ngô kỳ tên Ngô trừ tên về Lạ kỳ tên Lạ cóc dây sáng An cao hoang Buồn tại kịch choang Thùy bò ký Thùy bò ký Sinh bò ký Xe bò ký Mười bò ký Bẹn sờ kinh ký Này máu mà chân thay đi đỏ, này đỏ, đi đỏ, màu đỏ, bên đỏ hơi, chân con pro xây, ta nói đẹp mấy, nói Việt Nam mấy, từ bàn số ở chung thà xa mà ở dụ với, nên số của việc đó, sẵn này nó, của nó mình quân bà là sẽ bé quân đó. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
នេះនៅដៃប្រឡំឡើងអស់គ្នាស្វែងគុំអ្នកមានគុំ4ដល់បានវិញដល់កម្រាលព្រំសូមឲ្យពុទ្ធចាស់អាយុវែងមានសំណាងល្អមានសុខភាពល្អជួយថែសាមឲ្យអាយុវែងអស់គ្នាបាទទីមួយជួយអាមួយ ส
เวสาลยะไตตะภะการันตระสตยมรตัมปรตังการันตาอายัสมานันเตเตระตะตังสัพพะจิตตัมปัฏฐานัมมะสังฆังนัมมะสามิตวะตะตยะสานะเมปะตันดามะนะมะเหมิตังยสัพพะโลกัสสะสนะนะสัมปันนัมนายะตะกะปะทายัมปะนะไตตะสมะนะมะจะยังติวมโนสานังจยานตปะราจิตาเมรสนะเป็นจันยกันนมะตาตาตาสักการติกมายนาราสักกะปัตตาจันเนสักกะตะสัพเพปะปะนะนาเอตาปตาจะมะสัมปตาปัญญสัมปะอาจิยาสัจยมังกะลาปะราจิตภาลังกิสัยสัพพะวิปากะเรปิเสกะสัพพะปัตอากาปัตตาปะมาตตสนะขัตตังสมังกะลังสัพพะเพตังสหัตตังสักนาสมาตากิสยัตถัมปังนังกายกัมมังเวจากัมมังปะเตะไอนัมปะเตะไอนัมมโนกัมมังปะนิทิตังปะเตะไอนันนัจจาวัตตยตาภิตวัญญาณวะกะลังการังยะธาตนเดปัจจันตปะนะนังภวะโตสัพพมังกะเลสัพพมังกะเลระคันตุสัพพเทวตาสัพพเทเมนะภิเวนะสติสาไดภวันตเตภวตุสันโนเตสังอปะเตวิสาธุสาธุสาธุตุอนาโนដល់ខ្ញុំព្រះតរណាឡើងឲ្យស្មើគ្នាទៅនឹងខាងកាមេរ៉ាកញ្ចក់ទៅបាន លើកគេលើកគេស្មើគេបានបងទទួលយកបាន សពេតយោវៃវចន្ទសពរកវនេសតមេតបវទន្តរាយាសកៃតិខយកោបវភិវេតនសៃលេទេវចាយនាយតារាធម្មវធនអាយុវណ្ណោសុខังពលលេសាទុសាទុសាទុសំពេតិតសេសុខតាំងកតាំងយីអត្តយេចសតាមយេយេចតាតនជានន្តតិសតាជីវ័នតកាមនញ្ញងពុជនំសាពេលភន្តមមជីតសាតេសូមអនុមោទនីបតពេប្រសង្ឃចា
អនុគ្រូពុនបរិស័ទដែលជាប់កាត់ដោយមោហាអើយកាមានបញ្ញាប្រាកដនេះសូមអនុមោទនាស្ដាប់ប្រធមទេសនាឧកាសៈធម្មទេសនាងរតនាងក្រោមេសង្ឃាំនមេមិហੰខ្ញុំព្រះករុណាម្ចាស់សូមអភិវឌ្ឍបន្ទន់កាយវិចារចិត្តក្រាបនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតនកែវ1ព្រះធម្មរតនកែវ1ព្រះសង្ឃរតនកែវ1ដែលជារតនៈឯកដ៏ខ្ពង់ខ្ពស់រតនៈឯណាមួយស្មើនឹងព្រះរតនត្រ័យទាំងឡាយ3នេះឡើយរូគាជ័យវន្តរាយាចឧបនាជេឧបតវីពុទ្ធាតេអានុភាវេនៈដោយអានុភាពនៃកិរិយាតាំងបាត់នមស្ការមានគុណព្រះពុទ្ធជាដើមមកប៉ុន្មានប៉ុណ្ណេះនៃសូមការពាររារាំងទុក្ខគ្រោះថ្នាក់ភ័យអន្តរាយទានប្រធានអ្នកផ្ដាំកិច្ចសូមចង្រៃឧបទ្រពអបមង្គលទាំងអស់នោះបើវាជាចាញ់ឆ្ងាយចាប់ពីពេលនេះតរៀងទៅតតនន្តរាងធម្មង្ទេសិសាមិបតតដតេយំពីកិរិយាតាំងបាត់នមស្ការដោយអាយាចណៈគាថាបែបខ្លីមកប៉ុន្មានប៉ុណ្ណេះនេះក៏តម្រូវត្រូវនឹងរូបខ្ញុំព្រះករុណាអាត្មាភាពនិងអរតនីព្រះសទ្ធធម៌យកមកសម្ដែងចែកជូនចំពោះសាធុសប្បុរសប្រុសស្រីទាំងអស់ក្នុងកិច្ចកម្មវិធីបុណ្យជាបណកិច្ចរបស់លោកតាំងពេញជីវដែលគាត់បានទទួលមរណភាពកាលពីថ្ងៃអាទិត្យ6 កើតឆ្នាំខែអាសត់ឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2025វេលាម៉ោង 9:48 នាទីយប់ក្នុងជនមានអាយុ67ឆ្នាំដោយរោគាពាធដោយថ្ងៃនេះសារាធិបតីសម័យដើមទៀនប្រធានអ្នកផ្ដាំកិច្ចទាំងអស់បានរៀបចាត់ចែងពិធីបុណ្យនេះទៅតាមទំនៀមទម្លាប់ប្រពៃណីបរមបុរាណខ្មែរយើងផងទៅតាមរបៀបព្រះពុទ្ធសាសនាផងនិងមួយរបៀបទៀតទៅតាមខាងជនជាតិចិននោះផងព្រឹកមិញបាននិមន្តព្រះសង្ឃមកដើម្បីធ្វើជាតក្កិណានុប្រទាននិមន្តព្រះសង្ឃលោកផតាអនុមោទនាល្ងាចនេះទៀតសោតបានរៀបចាត់ចែងធ្វើបទនមស្ការប្ររតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តចប់សពគ្រប់ហើយក៏រតនាព្រះសង្ឃមួយព្រះអង្គដើម្បីសម្ដែងធម៌ទេសនាជាកិច្ចកម្មវិធីជាបុណ្យជាកុសលសម្រាប់ឧទ្ទិសជូនចំពោះបរិសន្ធិលោកអ្នកដែលមានគុណមួយចំណែកផងនិងបានជាការបញ្ញាសម្រាប់ញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់ដែលបានជើញចូលរួមក្នុងកិច្ចកម្មវិធីបុណ្យសពមួយចំណែកផងដែរចឹងទេដោយថ្ងៃនេះញាតិញោមក្រុមគ្រួសារសាច់ញាតិទាំងអស់មានទុក្ខជាទម្ងន់ព្រោះការបាត់បង់ស្វាមីដែលជាទីស្រឡាញ់បាត់បង់លោកឪពុកដែលជាទីស្រឡាញ់បាត់បង់ជីតាដែលជាទីស្រឡាញ់ជាទីគោរពបូជាចំពោះបុត្រាបុត្រីគ្រប់រូបនៅក្នុងវេលាគ្រាឱកាសនេះ
ចោះសួរទេថាតើក្រុមគ្រួសារនៃទាយុតាំងពេញជីវដែលគាត់បាននេះលោកនេះទៅកាន់មុខខមុខនោះសួរតែក្រុមគ្រួសាររបស់គាត់ចង់ដឹងចង់ឃើញចង់ឮចង់ដឹងដែរឬទេថាមិនចង់ដឹងមិនចង់ឃើញមិនចង់ឮឬក៏មិនចង់ជួបយ៉ាងណាក៏ដោយតែសេចក្តីប្រត់ប្រាស់វិនាមមនុស្សដែលជាទីស្រឡាញ់ឬបាត់បង់មនុស្សដែលជាទីស្រឡាញ់នេះគ្រប់សន្ទាប់វណ្ណៈឥតមានបុគ្គលឯណាមួយអាចកិច្ចផុតអំពីសេចក្តីបាត់បង់នេះបានទោះបីកើតក្នុងសាសនាបរមគ្រូនៃយើងលោកសម្ដែងធម៌3សម្រាប់ញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រសពសម្បត្តិរបស់យើងថាកើតមកយើងមានទ្រព្យ3ស្លាប់ទៅយើងមានទ្រព្យ2ទៅតាមជាមួយទាំងអស់ដែលបានជើញចូលរួមប្តីទាំងអស់នេះទ្រព្យរបស់យើងគឺមាន3ណាញោមកើតមកយក3នឹងមកជាមួយហើយទោះបីបច្ចាំងទី2ទុក្ខាំងទី3អនត្តាសភាវៈធម៌ទាំង3នេះជាកំណត់ទ្រព្យរបស់មនុស្សភាវៈជារូបអនិច្ចំសភាពទៀងទុក្ខាំងជាសភាវៈធម៌ជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនសភាវៈធម៌ទាំង3នេះក៏មានរូបហើយមាន3ហ្នឹងមកជាមួយហើយទី1អនិច្ចំពាក្យថាអនិច្ចំប្រែថាមិនទៀងចុះមិនទៀងនៅក្នុងវេលាគ្រាឱកាសនេះមិនទៀងរឿងអ្វីថាមិនទៀងក្នុងពេលបច្ចុប្បន្ននេះគឺសេចក្តីស្លាប់ដើមទៅស្លាប់មុនកូនមុនចៅមិនចឹងទេសេចក្តីស្លាប់នេះមិនទៀងឡើយមិនទៀងរឿងស្លាប់នោះឯងសេចក្តីស្លាប់ទោះបីតែក្មេងក៏អាចស្លាប់មុនចាស់បានទោះបីមិនឈឺសោះក៏អាចស្លាប់មុនអ្នកដែលឈឺច្រើនបានទោះបីខ្លួនជាអ្នកមានទ្រព្យសម្បត្តិយ៉ាងណាច្រើនរាប់អត់កណនាមិនអស់យ៉ាងណាក៏ដោយក៏អាចស្លាប់មុនអ្នកមិនមានទ្រព្យសម្បត្តិទោះបីតអ្នកចាស់ដឹងនៅក្នុងពេលបច្ចុប្បន្ននេះក៏ដោយក៏មិនទៀងតែត្រូវស្លាប់ក្រោយអ្នកដែលមិនចាស់នៅវិជាការទាំងឡាយទាំងពួងសេចក្តីស្លាប់នេះមិនរើសមុខឡើយសេចក្តីស្លាប់នេះមិនរើសតែចាស់មិនរើសថាក្មេងឬមិនរើសថាអ្នកមានអ្នកក្រអ្នកល្អអ្នកសអ្នកខ្មៅអ្នកចេះដឹងអ្នកល្ងងខ្លៅបណ្ឌិតយ៉ាងណាក៏ដោយសេចក្តីស្លាប់មិនរើសមុខជាដាច់ខាតហើយសេចក្តីស្លាប់នេះទៀងទេណាញោមញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់ត្រូវពិចារណារូបគេក្តីរូបយើងក្តីថ្ងៃនេះយើងចូលរួមក្នុងកិច្ចកម្មវិធីបុណ្យសពរបស់ទាយុតាំងពេញជីវជាដើមមិនដឹងថ្ងៃស្អែកថ្ងៃក្រោយខែក្រោយដឹងណាទៅមុនណាទេពួកមនុស្សយើងវាអត់ទៀងគ្រប់តែគ្នាហ្នឹងថ្ងៃនេះជួបថ្ងៃស្អែកបែកបាក់គឺយើងថាមត្រូវថ្ងៃនេះជួបល្ងាចនេះជួប1ម៉ោងក្រោយបែកគ្នាក៏ថាមត្រូវដែរមែនទេរឿងស្លាប់ហ្នឹងញោមបើឈឺតែមកស្លាប់មិនសូវប្រមាណទេអត់តែឈឺហើយស្លាប់នាំគ្នាអូគាត់ឈឺយូរហើយកុំស្លាប់ទេណោះតែបើអ្នកមិនឈឺសោះស្លាប់ចាប់ដើមរឿនធំតែមកអូជួបគ្នាល្ងាចមិនសោះនិយាយគ្នាព្រឹកមិនសោះឥឡូវស្លាប់បាត់ណោះចុះគាត់ឈឺអីណោះឈឺទេគាត់ដេកសម្ញានទៅស្លាប់ណែសេចក្តីស្លាប់វាទៀងអញ្ចឹងណាញោមអញ្ចឹងយើងពិចារណាគ្រប់គ្នាទៅជីវិតយើងកើតមកក្នុងបច្ចុប្បន្ននេះគឺអាស្រ័យបុណ្យរបស់យើងសន្សំពីអតីតទោះបីខំប្រឹងខ្នះខ្នែងខំប្រឹងជាបាទំនប់បំរុងយ៉ាងណាក៏ដោយតែបុណ្យវាអស់ហើយទៅហើយមនុស្សយើងគ្រប់គ្នាបុណ្យអស់កម្មអស់អាយុក៏វាអស់ដូចគ្នាដែរបើបុណ្យនៅកម្មនៅអាយុវាចេះតែនៅតគ្នាអញ្ចឹងអញ្ចឹងបានតែយើងមកបុណ្យក្នុងថ្ងៃនេះមកដោយពិចារណាថាជីវិតយើងទៀងឡើងតែថ្ងៃណាថ្ងៃក្រោយថ្ងៃស្អែកឡើងខាងស្អែកឡើងខាងស្អែក1ខែក្រោយ1ខែក្រោយ1ទៀតមិនដឹងតែយើងដឹងតែគេអញ្ចឹងជីវិតអាត្មាអញនេះ
កើតមកសន្សំបុណ្យបន្ថែមដេកហើយបើកភ្នែកឃើញពលឺព្រះអាទិត្យជីវិតអាត្មាអញក៏បានមួយថ្ងៃទៀតតែបបិទភ្នែកហើយលែងបើកភ្នែកលែងលឺលែងឃើញលែងថាស្ដីបានជីវិតអាត្មាអញនៅលោកនេះទៅកាន់លោកខាងមុខហើយចឹងជីវិតយើងមិនទៀងឡើយញាតិញោមទាំងអស់គ្នាជាពិសេសដោយបុណ្យវិធីបុណ្យសពនេះចឹងឥឡូវណាទៅក្រុមគ្រួសាររបស់ទាយុតាំងពេញជីវគាត់ជាឪពុកស្លាប់បាត់បង់អាយុជីវិតទៅកាន់លោកខាងមុខកូនចៅទាំងអស់ខ្នះខ្នែងខំប្រឹងគាំពៀទំនប់បំរុងខំប្រឹងធ្វើបុណ្យកុសលជូនដល់លោកតែកន្លែងមួយចំនួនកន្លែងខ្លះកូនស្លាប់មុនម្ដាយកូនស្លាប់មុនឪពុកមុនម្ដាយមុនយាយមុនតាអញ្ចឹងកន្លែងខ្លះមួយចំនួនទៀតសោតបើកូនស្លាប់មុនឪពុកម្ដាយខ្លះមិនសូវហ៊ានធ្វើបុណ្យឲ្យប្រមាណទេគាត់ធ្វើបុណ្យនេះប្រយោលខ្លាចណែបើកូនស្លាប់ហើយចាប់ផ្ដើមឪពុកម្ដាយមិនសូវខ្នះខ្នែងធ្វើឲ្យប្រមាណទេដល់អាត្មាធ្លាប់ជួបសួរថាម៉េចកូនស្លាប់ហើយខ្លួនជាឪពុកម្ដាយមិនសូវធ្វើឲ្យប្រមាណចាស់ខ្លាចអីតទេបើកូនស្លាប់ឪពុកម្ដាយធ្វើបុណ្យឲ្យវាខ្លាចហ្នឹងកូនបាត់តបាទៅមុខទៀតអាត្មាឆ្ងល់ចោះបើសិនណាបើកូនស្លាប់មុនហើយបើគ្រួសារមានតែកូនម្នាក់ពីណាធ្វើបុណ្យឲ្យតើទៅទុកសពនឹងចោលឯងតែទេនាំគ្នាធ្វើឲ្យទៅតែអាហោសកម្មឲ្យគ្នាកុំឲ្យមានបាបកម្មមានវេរាហើយញាតិញោមពុទ្ធបរិស័ទខ្លះគាត់តាំងចិត្តងាប់ប្រកាន់ងាប់បកូនស្លាប់ទៅធ្វើបុណ្យឲ្យប្រមាណទេចឹងបានតែពេលខ្លះអាត្មាចម្រើនពរថាយាយតាណាចង់ឲ្យកូនចៅធ្វើបុណ្យឲ្យតបប្រញាប់ស្លាប់បន្តិចអានោះបានកូនចៅធ្វើបុណ្យឲ្យណាញោមមែនទេចង់ធ្វើម៉េចជីវិតយើងវាអត់ទៀងមិនដឹងថាយើងទៅមុនកូនទៅមុនយើងមើលទៅកូនវាមិនសូវឈឺសោះវាមានកម្លាំងមាំសោះតែបុណ្យគ្នាវាស្ទើរកើតមកបានតែ1ឆ្នាំ2ឆ្នាំ10ឆ្នាំស្លាប់ទៅវិញក៏វាមានដែរនេះជាសភាវៈខបិទ្ធខប្រកាសតែជីវិតយើងកើតមកវាមិនទៀងអញ្ចឹងណាញោមបរាលោកថាមិនទៀងរឿងស្លាប់តែមួយហ្នឹងទេដោយបាច់ច្បាប់នេះចឹងយើងបាច់មើលច្រើនញោមយើងមើលតែអាកាសធាតុទៅវាអត់ទៀងដូចតែយើងដែរខែប្រាំងពេលខ្លះភ្លៀងខែវស្សាពេលខ្លះក្តៅខែកដឹកពេលខ្លះមិនត្រជាក់ទេត្រជាក់ខែផ្សេងហ្នឹងទៅតែធម្មជាតិវាមិនទៀងផងមែនទេញោមចោះរំជីវិតយើងទៀងថាទៀងឡើយនេះធម៌ពិចារណាទី1ធម៌មួយទៀតលោកសំដៅទៅលើទុកខាងណែសភាវៈធម៌ជាទុកពាក្យថាទុកនេះមួយម៉ាត់បើតើសអោកនឹងកប្រែទៅទុកហ្នឹងទុកទ្រព្យសម្បត្តិទុកលុយកាក់សម្ភារៈប្រើប្រាស់នេះតែទុកក្នុងទីនេះមានជើងខឲ្យសង្អាំងពីលើទៀតទុកខាងសភាវៈធម៌ជាទុកព្រោះប្រាស់បាត់បង់មនុស្សដែលជាទីស្រឡាញ់របស់យើងចោះសេចក្តីទុកនេះមានតាំងពីពេលណាមកណាញាតិញោមគ្រប់គ្នាញាតិញោមអ្នកបរិយត្រីគិមសេចក្តីទុកមានតាំងពីពេលណាមកឥឡូវញោមមានដឹងថាសេចក្តីទុកកើតពីណាមកហ៎សេចក្តីទុកមានតាំងពីពេលកើតមកមែនទេញោមគ្រាន់តែកើតភ្លាមយំផ្លែនឹងមិនទុកព្រោះអ្វីទុកព្រោះសេចក្តីស្រែកឃ្លានបើមិនឲ្យបាយយំអើពេលដល់ហើយណាហើយពេលទៀតសោតតែកូនមកឲ្យមិនយំផ្ទះក៏គូតឲ្យយំនៅគ្នាណាអញ្ចឹងគ្រាន់តែកើតភ្លាមទុកលែទុកព្រោះសេចក្តីស្រែកឃ្លានគ្រាន់តែបានបើឆ្អែតសេចក្តីទុកវារំសាយតែពេលហ្នឹងទៅឃ្លានទៀតកើតសេចក្តីទុកទីមនុស្សឪឥឡូវណាអស់មនុស្សឪនៅមនុស្សម៉ែចោះបាត់បង់គ្នាទីនេះសភាវៈធម៌ជាទុកនេះឲ្យយើងពិចារណាយ៉ាងម៉េចថាឲ្យញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសទាំងអស់ពិចារណាថាមុនក្រោយយូរឆាប់សេចក្តីទុកមានគ្រប់ក្រុមគ្រួសារសេចក្តីទុកមានគ្រប់សន្ទាប់វណ្ណៈអត់មានអាណាមួយអាចគេចផុតពីសេចក្តីទុកនឹងបានដូចគ្នា
មុនក្រោយយូរឆាប់ទេណាញោមរឿងទុកហ្នឹងថ្ងៃណាញោមទុកឆ្នាំក្រោយញោមមានពិធីផ្សេងមានមង្គលការក្តីចម្រើនបជនក្តីជប់លៀងក្តីគួបកដាលក្តីសេចក្តីសប្បាយរីករាយកើតឡើងមកភ្លាមអ្នកនោះគាត់មានរដូវកាលនេះគាត់សប្បាយខែក្រោយឆ្នាំក្រោយគាត់បាត់បង់មនុស្សជាទីស្រឡាញ់សេចក្តីទុកមាននៅក្រុមគ្រួសារអ្នកដទៃផ្សេងទៀតទៅចឹងសេចក្តីទុកនេះមានគ្រប់គ្នាហើយសេចក្តីទុកនេះទៀតសោតព្រះសម្មាសម្ពុទ្ធសាសនានៃយើងលោកទូមានព្រានបដៅចំពោះកូនថាកូនចៅទាំងឡាយឲ្យតែបាត់បង់រមែងមានសេចក្តីទុកសោកមានសេចក្តីយំសោកកន្ទក់កន្ទែងនៅក្នុងអារម្មណ៍នៅក្នុងសភាវៈធម៌នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយអ្នកដែលកើតទុកឃើញឪពុកស្លាប់បាត់បង់អាយុជីវិតអញ្ចឹងរមែងមានសេចក្តីតក់ស្លុតនៅក្នុងអារម្មណ៍មានសេចក្តីយំសោកកន្ទក់កន្ទែងនៅក្នុងអារម្មណ៍ចោះសេចក្តីយំសោកកន្ទក់កន្ទែងរបស់យើងគ្រប់គ្នានោះជាផលប្រយោជន៍ដល់អ្នកស្លាប់ដែរឬទេណែនៅសម័យពុទ្ធកាលបរិស័ទទាំងឡាយលោកទូសួរព្រះអង្គថាបបិទ្ធព្រះអង្គនៅចម្រើនភាកច្រើនឲ្យតែមានអ្នកស្លាប់នៅក្នុងសង្គមគ្រួសាររមែងមានសេចក្តីសោកអួលអាក់ក្នុងអារម្មណ៍តើផលទាំងអស់នោះជាផលប្រយោជន៍ដល់អ្នកស្លាប់ដែរឬទេព្រះសម្មាសម្ពុទ្ធសាសនានៃយើងលោកសម្ដែងតែមនាអ្នកទាំងឡាយសេចក្តីយំសោកកន្ទក់កន្ទែងនៅក្នុងអារម្មណ៍នេះមិនមែនជាផលប្រយោជន៍ដល់អ្នកស្លាប់ឡើយជាមើលអំពើតែអញ្ចឹងណាញោមសេចក្តីយំសោករបស់យើងអត់ជាប្រយោជន៍ដល់អ្នកស្លាប់ទេចោះបើមិនមែនជាផលប្រយោជន៍មិនក៏នាំគ្នាយំមានឆ្ងល់ដែរទេឆ្ងល់ដែរអាត្មាឆ្ងល់ដែរនឹងសួរពីណាក៏សួរយាយតាព្រោះយំកើតមុនអាត្មាមែនទេញោមអាត្មាកើតក្រោយមកយូរមកណាមកណីហ៎ចុះបើអត់ជាផលប្រយោជន៍មិនក៏នាំគ្នាយំសេចក្តីយំសោកកន្ទក់កន្ទែងនេះគ្រាន់តែជាការនឹកអាណិតស្រឡាញ់ប៉ុណ្ណឹងឯងមែនទេញោមមនុស្សធ្លាប់ទៅនៅជាមួយគ្នាមកប្រព្រឹត្តភ្នែកបែកគ្នាណាក៏នឹកដែរមែនទេញោមណាក៏យំដែរតែម្លងផុតតាមាទៅសេចក្តីសោកនោះមិនសូវមានប្រមាណទេមែនទេញោមតែធ្វើមិនទោះបីយំរហូតទៅមុខទៀតក៏ពុកក៏ស្វាមីក៏មិនកើតមកវិញដែរមែនទេញោមចោះបើយំគ្រាន់តែជាការដឹកស្រឡាញ់អ្វីទៅជាផលប្រយោជន៍ដល់អ្នកស្លាប់ណែកន្លែងនេះបានសំខាន់ដែរអ្វីជាផលប្រយោជន៍អាចจะទិញប៉ុនដល់អ្នកស្លាប់បានតើកូនចៅទាំងអស់នាំគ្នាធ្វើតាក់ឯណាទៀនទើបឈ្មោះតែជាអ្នកស្រឡាញ់ទើបឈ្មោះតែជាអ្នកអាណិតពិតប្រាកដសម្រាប់លោកឪពុករបស់យើងចោះតាក់ឯណានុប្រទានត្រូវធ្វើយ៉ាងម៉េចតែតាក់ឯណានុប្រទានត្រូវប្រកបដោយអង្គ3រួមនៃឲ្យខ្លីធ្វើកតបកិច្ច2យ៉ាងបានដល់អ្នកស្លាប់ហើយទី1អចិន្នកិច្ចកិច្ចដែលត្រូវធ្វើឬកិច្ចដែលត្រូវសន្សំទី3ឧទ្ទិសកិច្ចកិច្ចដែលត្រូវឧទ្ទិសបុគ្គលណាបានធ្វើកិច្ចទាំងពីរនេះបានអាចឧទ្ទិសដល់អ្នកស្លាប់បានហើយតែបើមិនបានធ្វើកិច្ចពីរនឹងបានទេមិនអាចឧទ្ទិសដល់អ្នកស្លាប់បានឡើយនេះជាមើលពើអញ្ចឹងណាញោមហើយអ្នកដោះខ្លួនមាន3អ្នកដែលត្រូវដោះខ្លួនបើបំនេះមិនអាចដល់លោកបាសកឬទាយិកាទាយុតាំងពេញជឿបានទី1ប្រសពទី2អាចារ្យទី3យាយតាដែលចូលរួមមិនក៏3ណានឹងអាចដោះខ្លួនបានតែទី1ប្រសងបច្ចុប្បន្ននេះមិនមែនជាញាតិរបស់ទាយុតាំងពេញជឿទេមែនទេញោមអាត្មានេះមិនមែនជាញាតិអំពើសណ្ដានទេណាញោមអាចារ្យក៏មិនមែនញាតិអំពើសណ្ដានយាយតាដែលចូលរួមក៏មិនមែនញាតិអំពើសណ្ដានទេតែសួរតែធ្លាប់ជាញាតិដែលអត់ថាធ្លាប់ជាញាតិក្នុងសង្សារវដ្តមុខមួយសមោចមួយទាំងអាមួយរុយមួយសិតសឹងតែជាញាតិរបស់យើងទាំងអស់ហ្នឹងតែបច្ចុប្បន្ននេះមិនមែនអំពើសណ្ដានទេចាំបើមិនមែនជាញាតិអំពើសណ្ដានណាអ្នកធ្វើឲ្យ
นาแนวตื้อเอาตะโกนใจเพียรเยียเราบอกตีอยู่ต่างเป็นจิ๋วแนวตื้อเอาเนี่ยเพื่อเอาภาษาเล็กขอนตะจีบัดดักเพียกะลุงเนี่ยแต่ตัวละจ้าขอนแต่แนบดักน้องยีตาขอนแต่จะเนี่ยโจรวบส่งกูหนึ่งเมียระนะตุ๊กปนังไงแต่เนี่ยเพื่อเอาเนี่ยตื้อเอาคือครูนไอเนี่ยเพื่อเอาถ้าเพื่อไม่ดำไปตื้อดอนสลับมาตีมวยไตรนำมาสกาจะจำไปทวายกุมบรตนะไตรมีนปพุทธไอเตะไปสาวสวาคาเตาสปัดในปานนาวจีดาไอเจ้าอะไรคลาสูได้ละอะไรบานบนยังไม่เปิดเตะไปสาวสวาคาเตาสปัดในปานนาวอัดใจโซพร้อมบานบนได้ดีคนแต่บานแจโซเตะคนแต่เอากายทวายกุมดอยกรุบได้บานจีบนก็สอละแม่ในหยกมวยตีปีสมาเตียนสาวสมาเตียนสาวท่าตามประสองพุทธแทงทำแมงสร้างแข่งตู้ไอ้นั่นตะนี่คอนที่จะไตรสารณะคุ้มมันยังไงแต่กะไรแต่ตัวสมาเตียนสาวคือแผงถอยอ่ะปานาอัตเนียกาเมมุสาสุราแผงนี่เรียกซาเด็กน้องไก่กามาไว้ที่ไอสอาตีมวยกองสำลับตีปีกำลุยรอบเนี่ยเดินตีใบกองประพัดข้อขนมได้ประปนโกเนี่ยเดินตีปูนของปูกระหะตีเพียกำพักดักสวัสดิ์ปรำได้ปูนิจ่าหายเรียกซาปักได้บักไอ้บางชอบชวนจอบบอลโยมตายก็ตายจอบฟืนไม่ยังขอโทษชนนะโยมมันอาจจะซาบ้าจะซาชอบถ้าบุญขอมาทำมาเพย์ได้มาเพย์ที่แผงนั่นจะบอกคือโซรานั่นจะบอกบนเลยบอกอดแต่นั่งอยู่กายแม่นะโยมตั้งสอบตั้งเปิลให้ตั้งจมูกไปจุดอดแต่นั่งก็มันสบายได้บนนั้นสอบเสียอดแต่นั่งอดเนี่ยก็ดอบนสอบแต่ละเรื่องแม่นะโยมใจធ្វើម៉េចអានឹងវាជារឿងសាមញ្ញតែយើងជាអ្នកម្ចាស់បុណ្យធ្វើម៉េចប្រាំហ្នឹងរសាឲ្យបរិសុទ្ធទៅថ្ងៃស្អែកឡើងយើងធ្វើកិច្ចកម្មវិធីទៅតាមទំនៀមទម្លាប់ប្រពៃណីខ្មែរផងតាមពុទ្ធសាសនាផងតាមបែបជនជាតិចិននឹងផងទៅតាមកិច្ចកម្មវិធីហ្នឹងទៅហើយកងក្រោយមួយទៀតគឺឧទ្ទិសកិច្ចកាច់តែត្រូវឧទ្ទិសហ្នឹងគឺកូនចៅទាំងអស់ដូចគ្នាអ្នកឧទ្ទិសឲ្យគាត់អត់ដែរចេះធម៌ប្រមាណដែរតែកន្លែងមួយគាត់ប្រកែកចាំជាងគេទាំងអស់ធម៌ណាក៏ដោយក៏មិនសូវចេះឲ្យតែលឺតែធម៌នេះចាក៏ថាធម៌បានស្គាល់មកចាក់បនខ្លះក៏សូវចាំប្រមាណគាត់គួយស្ដាប់ប្រសងស្មារតីអញ្ចឹងហើយដល់និយាយតាមមួយចំនួនហ្នឹងសុំទោសណាញោមបន្ទោសយើងទៅចោលព្រោះតាមសូវប្រមាណដែរបន្ទោសយើងគាត់តែលោកចាប់ដើមអនិច្ចាវត្តសង្ខារាភ្លាមដៃគាត់ពីក្រោយមកកែមកចាស់ប៉ុនណាអ៊ំមកអ៊ំនាងអីទៅទិសទៅណាលោកបាំងស្គលគាត់ហ្នឹងណាធ្លាប់បាំងស្គលទៅទិសដល់ស្លាប់ណាមិនដឹងទេពោតាមទៅធ្វើមកទីអូតាមលោកនេះតែឃើញគេធ្វើមាត់ហើយអត់បាននៅសួរទេណាសូត្រចប់ការណាទៅមើលគាត់សាធុអត់គាត់ចប់នេះសាធុដែរបាទហើយមិនធ្វើអីនោះនេះនិយាយក្រោយមិនអកេះឲ្យកន្លែងហ្នឹងទៅថាមែនទេអនិច្ចាចរាងថាធម៌វិចារណាទេតែកាយនេះមិននៅយូរប្រមាណលោកតែងវិញ្ញាណតាចេញឲ្យជាកាយដែលគេបោះបង់ចោលដូចជាកត់អស់រកប្រយោជន៍ធៀនទេរូបរាងកាយនេះអញ្ចឹងមិនបាច់ធ្វើមាត់ជីកអោទេតែវេហើយប្រគៀនហើយលោកអាចារ្យឲ្យទិសទៀនឲ្យចោលទិសទៀនត្រង់ណាគឺទិសទៀនត្រង់ពាក្យថាទីទាំងងោញាតតែណាងហៅតោសុខតែតាហំតោញាតយ៉ាវទៀននេះចូលកើតមានតែដល់ញាតសូមញាតរបស់ខ្ញុំចូលជាអ្នកបានដល់នៅសេចក្តីសុខចោះប្រព័ន្ធហ្នឹងបានហើយលោកអង្គុយស្ដាប់ទៅទៅសង្ឃស្បាជាចាប់ការណាយោមសាធុយ៉ាងកែងការសាប់ថាជុំអ្នកបោះចាប់បានសម្រាប់ដល់នៅស្លាប់ហើយតែមកនៅស្លាប់គាត់ទៅកើតពោះពេកបុណ្យនេះគាត់មិនត្រូវការបុណ្យនោះទៅណាถ้าអត់ទៅណាទេត្រឡប់មកយើងវិញណាទុកកចាយលោកខមុខទៀតទៅនេះជាអ្នកស្រឡាញ់ឪពុកស្រឡាញ់អ្នកមានគុណពិតប្រាកដបើញាតិញោមបានធ្វើកិច្ចពីរនឹងបានទេមិនមែនឈ្មោះតែជាអ្នកស្រឡាញ់ទេណាញោមមិនបើអញ្ចឹងនេះមិនមែនមកទេបានសំដែងខទេសនាហើយមិនប្រាប់ឲ្យធ្វើត្រឹមត្រូវទេអាត្មាចូលចិត្តប្រាប់ធម៌ណាញោមហើយបើប្រាប់ឲ្យញោមស្ដាប់វិញធម៌ពីហ្នឹងទៅវត្តជើងឯកវិញបាទធម៌ប្រព័ន្ធហ្នឹងដាក់តែពីអង្គស័កដល់វត្តអីហ្នឹងវត្តធំនេះមែនទេលោកជីមកកាត់ប្រព័ន្ធជាឯវត្តនេះបើថាឈ្មោះពេញវាស្គាល់ទេគេស្គាល់តែវត្តជើងឯក
bộ vật kính ở trong miền cháy rồi ba tròn ai hôm vì mà bụng vì sông ra lấy mẹ tới đó ở qua tiếng ái xoàng của tôi qua cái đại là chương ai cái chương ái qua cái chương ai bọc hẹp chua bích miền bị na xoàng này bọn đây không bộ chua về bệ lấy thọ thì bị thọ trong thời thọ nạt tá thọ trong thời bao nhiêu nhung mẹ chia bao nhiêu nghe này nhìn dùng rất ngào này cho bao mẹ bao nhiêu mấy can được không người nào mẹ đấy nhung lấy xăm bờ ra vẹn dù vẹn xăm phoรูปเรียงกายบอกยืนทำมวยหน้าเชื่อบอกยืนอะไรทำแม่ได้โยมน่าสะตักใจยีสดสาดตอกอ้อนะใจกีแตงอัตมาแตงยีดังตาใจกีขุกตักนี่อะไรที่กีมาโยปดาได้โยมกีโยกาปดาอะไรไม่เมื่อนะง่ายยังมือตัวครูในเนี่ยยังมือได้เชื่อหูยังหูสมปองยังทำไมยังคนไหนยังสอบอกยังอ่ะพี่ดาวสอยังไม่แต่เลยสอยังไม่ได้โยมเป็นด้านที่ปีศาจเข้ามาแล้วลุ่งสะอาดอะไรซอจุดปุ๊บแม่เนี่ยปีดาวสบายยังไงตั้งไว้ในดาวตะนามาหน้ากับว่ากับมอมน้องเคลียเป็นจัดสลายขุกเนี่ยเจ้าอะไรจะรวยคุกเคลียอะไรแม่เนี่ยในปีดาวเมื่อคืนช่ายนะอะไรนะแต่ใจไอ้ครูนไอ้ควายกุ๊กสตบังไงมือมุกใจอะไรแม่เนี่ยทำไมก็โดยเคลียได้จึงทลอบลีไซบักบายปีปลายร้อยอะไรเลือกแต่เบียหกใบเลยแต่อยากแม่เนี่ยถ้าเราบอกนั่งที่เราบอกเยอะไม่บอกเคเราบอกเคว่าไงใช้เคมาเผอได้ไหมโยมบอกใช้เคมาเผอเพื่อไม่เผอปีกำลังกายบอกยืงนะบอกเผอปีนี้เขาไม่เผอเพื่ออะไรเผอปีนี้เขาไม่ได้เจอคำพังซักซาเรียนโซ่là hô tôi là du mà phê phèm tham không phẳng ở hoặc chính chân chỉ vất sau chỉ vất trong thời bị hạ sắp tôi ngay dương sạp không phẳng ở bọn ở sao lỡ tiền đất bà này ca na chỉ vất ca na đây sâu đăng ca na kỳ vô từ na vô tới gương bọc kỳ đốt cờ gương bọc ghế kỳ cóp cờ nước bọc kỳ được nia đây rồi đốt có bảo phân nát có bảo phân nắng đốt được niaแต่บอกกี้ดอกเต้ก็ซอยอังมาขจับดักทางเก่าบอกกี้ก็ในซอยตรงมูลแต่มุนขอยก็ซีออกโดยจากเรียนนั่นแม่เนี่ยพยายามชนะขอยกว่าเมื่อซอยเลยอังดาวเลยนั่นสกจัดดอกตมาซาหายตัวบอกในวันเต้กบดอกดาเป็ดดอกเต้ก็ได้แต่ออกก็ได้เต้แต่สลับเตาให้เตาเอ้ยออกเงินในนาได้ในตัวหูเหียงกายมือได้แม่ได้หนุ่มวิ่งเงินก็หดออไอก็หดอ้อยnơiแต่หูเหียงมือได้cái đòn tháiลิ้นที่หูเหียงนั่นซอยอังมันก็จับดักน้องเก่าผมเยอะขยมแต่กอบนั่งเลยฮะแต่ตัวใบกีมันอ้อยกอบก็เถอะแต่กอบได้แต่กีจังกอบให้นุ่มแม่ได้อยู่กอบให้ไอ้บอกกอบบอกบะยังได้กันจิตดอกได้อยู่กอบcáiดักดามาชูมาซาติดโหอัดปีเลือดมาซาให้cáiดักđây màซาเดี๋ยวหอบอังแม่ได้อยู่จังสกจังไอ้cáiดอกมาซาหายตัวมองแต่ฮอร์โมนขอยหอบด้วยนี้แม่ได้อยู่cáiดักขนมมาชูให้บักโลเด็ดหอบด้วยดูจังจังเราบอกนี่เจียเราบอกหน้าตาสดใสได้ไงนามวยขนาดในทองเถิงได้แต่ชาดูจีดากัดนกเตียนยักษ์ยังเอานอนต่อปียังไงแต่พื้นไม่เกินมาจะเมินเปิดยังเราบอกนั่งในหยุมกลมตุ๊กกลมไอ้สายเคยไอ้กลมไอ้ข้อไอ้ทำไทยไอ้ข้อวิข้อบอกไอ้เธอวิเธอไงcao từ chỉ 4 tuần ta bật là bò thằng cao từ chỉ bà phải nít chưa là bò hoa bay sầm em nhiệt nhốn cột bò sạt đằng ó bị trà rồi nè thật miền ở đây trang muối tục hàng pí ở đà tá bay sập hiêu vẹt hoa bay đi chỉ hoa bất hoa và con sầm em nhiệt nhốn khục rìa nít bắt năng dùng hoa bay năng sầm mép xuống sạp thằng bảo tài môn phải cho ở tham ai cho mơn pơ đến tay choตุ่มเลี้ยงตุ่มรอบก็ไปนี่บรมตีปีโบเชียดอยก็ขนมบัตเทอร์ในโดยสายงั้นเนียนโยมเยอะบาสะต่างเป็นคิ้วเยอะตื่นไปจ่อใครเยอะแต่ใบย่างมาตัวใบก็กระเถินนักเคยก้นตัวใบสลับโบเชียได้แค่ปีกระเถินนักเคยก้นกวาดให้นักกวาดแต่ตัวใบบานเฟื่อทุ่มดมบานละอภาษาทำแต่มาเปลหรือทำในถึงหันวันเจิน
แต่ประเกินบนซ้อเจ้าการระลักนักคนจุ่มจุ่มปัวปปากาเลยชนบางยังได้นี่ตำเลียมตำรอบประไปนี่เอาตำเลียมตำรอบประไปนี่ทำไมเด้อข้อปีตำเลียมตำรอบประไปนี่จันตำเลียมตำรอบทำไมเยอะข้อปีตำเลียมตำรอบจนเจ็ดจันทำไมเยอะไปสลับอย่างฉันเกิดตายเยอะกักดักหนองไปเอาขมอนเยอะกักแต่ใจตามเพลิงแม่เล็กแม่เตะแต่กะดักกักหนองมัวคือเอาเนี้ยในเนื้อรั่วปิจารณาบอกโบเชียรำแมงเรื่องปืนกะนางเงยแต่ถ้าปุกมาได้ยืนกาก่อนนายเยอะตือบานทองจ้อต่อมว่ามบอกโอ้ต่างลายต่างปวงได้ยืนบานดักก็ก่อนอาจจะตือบานอาศัยครูนทำไมอันวิ่งเปียกตือมันบ้านโดดจะเคลียร์ได้แม่เนี้ยแต่บนตำเลียมตำรอบจันมาดังไงมาดังแต่ทำไมเลยแม่เนี้ยอยู่บอกทำไมยืนเมียนสะเบย์พลังเมียนปูบุกลืมเมียนเนี่ยต่อจึงเมียนเนี่ยตูเสียบอเลียขมายยืงติบายแต่เลียจะมวยสำลัยดิแต่ขมายยืงอะไรนี่เฮียงคลายจะตามจันได้บายลุยไอ้บอกบายลุยได้บายจะได้โทรมาโยบ้าจะกระดังมาเลยไอ้จับดาวนอมเพียนติงอ่ะกดเฮียนุสเตทำเมียนุสเตสังเคียนุสเตแม่ได้โยมนักเคยใบนั่งไอ้บายจะกระดังมาเลยก็ได้นั่งยาบานlà chấn cái chla cái dương tách chla còn ấy cái bài lối cái bài lối đôi dưa cái bài cái sai cái chai cái đam mà rồi đô la nó nhô mè đấy hay cái đam mà rồi đô la nó miền hụt ấy chặt bài đấy cho nó cũng may này tạiบอกทำไมเรื่องมีbài lối không thếแต่cái đam mà rồi đâyนักคืนนักคืนแบบก้อนนักคืนแบบซ้ำbài lối đấy cho để bà kẹt hẹnแล้วมันจะเป็นกล้าบ่มีลอยทั้งใบใบได้หรอgiờ lôi cái đam mà rồi lôi dương cái đao trong bài nhá đầu tới ao chi học thầy và tiên đấy ao gì ta đi ao công không ai na thì bên đây kia thì rồi trề rồi tối hai đi ao lôi đó thì mỗi đây con đấy cáo từ chuyện bồn của xó lo gì cá bài ai bảo bài đôi cái đạp chân có hòm liêng so với bài cho ông ấy đây ở bẹt con đây mẹ này rồi tại dương bài phục xạ nam hôm nay tới hàng chục chiếc chân mà hôm nay xem nia màu tròn này tê ní chia tụm liêm tụm luộc dùm chào đấy nhôn phượng mạch tận nơi chỉ mùi nia du với chân thật lọc bỏ hơi tham ai giờ chân tì tôi đấy cặp chân về đài xài chân mồm xài nó vì vô bồ ran dương bị đám nà chân cái vui tam chân na tham ai cái vui tam tham ai tại chân lá cái bầu chia đôi chật nia đài đăng còn là bầu chia về lươn chừng bầu chia tam tham aiบอกทำไมกลางเหตุโบเชียมเอาผมพูดเมาปีนดับยกจันสัตเมียนเมาโบเชียมไปพูดเธอจะโบเชียแต่บอกนี่เชียต่ำเลี้ยมต่ำรอบต่ำไปนี่เซ็งเรียตายต่ำเลี้ยมต่ำรอบศาสนาเวียนเสดียงเนี่ยไต่จันเฉลิมเปอร์เย็นโยมปวดบ่อซาต่ำอ้อไงสายเคยต่ำหายใจท้องไอ้ท้องยังไปจะมาผมมวยเชียงมันมาสร้างมาได้เลยแผงล่างมาได้นะผมมวยใจต่ำอ้อจนต่อประสังเลยซาตะหักได้เลยเลยซาตะหักต่างหายแต่ว่าชันท้องชันน้องชันวอดเบ้งไม่สู้ถ้าเกิดอย่างหันไอ้ใบไม้ชันวอดไม่ได้หนุ่มมาวนยังจอบไปยังประมาณปนังจอสู่กรรมที่ขับทางหายสนกประสังลูกหิจอมจังโพซาทโวบปดเอาลงเนี่ยสับบาระประเสริฐต่างไล่ใกล้เตียนทำมีกระทาใบเพลย์ประมาณปนัยจ้อมนไปจอบสมประมาณประโมลกองกามาหากระซอลพอลบอลต่างอ้อแต่กาดำปียังมีสเตียนก็ได้พามมาเตียนน้องเวลีเกลียวกลางนี่ก็ได้สมอดตื้อจนในแม่พอลกระซอลพอลบอลจุนจะปัวไปสังทิวิญญาณในตียุตังเป็นจิวแต่กอดบางเรียนโลกในแต่การโลกกมกไรประเดี๋ยวสังทิวิญญาณระบบโลกพลอตไตอารามในจากกนาตีเดต้นตีผมเรียนสมาตีเวียกรควานเวทยงเทวดาดักนองพลาในสังขนองวลีเกลียวกานี่ตื้อจุนจมพูกอดบบานแต่ตัวลายสมโลกเนี่ยดังอ่อนนุ่มปลายแพะเงี้ยคอยไอ้ปอยสับซาตะกากรองตรูสายเงี้ยโยมพุทธบริษัทดังอ้อไอ้จั่วเป็นสมบัติใบมนุษย์เทวดาแปรนเปลี่ยนพุทธปอระบอกเปรียบุญปากกาคือยุวันนะสขะพะเละเงียโยมปนาสบัดปอนะ
ឲ្យបានសម្រេចដូចសេចក្តីប៉ងប្រាថ្នាសូមអនុមោទនាហើយយ៉ាងសង្ឃៈបេតេអ្នកសមត្តាកិច្ចនិទានធម៌ទេសនាសំការគួរចាប់ត្រឹមប៉ុណ្ណឹងឯងអេវ៉ាងសាធុសាធុសាធុព្រះសទ្ធម្មដល់ត្រង់ក្នុងកិរិយាយ៉ាងជន់ដែលប្រាថ្នានៅប្រណិមពៀនឲ្យចូលទៅកាន់ប្រណិមពៀនបានប្រធននៃជាធម៌ដ៏អន់ដំជាគុណจากសង្សារតោខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំនៅប្រសិទ្ធធម្មនោះដោយគោរពឧត្តមង្គេអ្នកវន្ទេហមង្គេអ្នកវន្ទេហាងសង្ឃញ្ចតុវិធោតមង្សង្ឃេសោសង្ឃោធម្មតុតាំងអ្នកបាំងសូមជម្រាបដល់ឥស្រាតបតីបាទលើកបច្ច័យឡើងលើកទាំងអស់ប៉ះក៏បានដែរបាទអរគុណបាទបាយគុំទៀតតាំងវបសមោសុខាជាតយៈអវតិសេសតេឆធោបតវញ្ញណោនរតាំងវៈកលង្ករាំងសម្បិរិយោវចន្ទសពរោគោនេសតមេតេវវាំងវតិអវិចាយណោយថារធម្មេវដ្ឋានអាយុវណ្ណោសុខាំសាធុគ្រប់ជ័យតាំងចិត្តចេតនាដើម្បីសុគតាហន្តោញាតយោសុតនង្វតាណោធម្មទានังសាបសម្បតេសិទ្ធយាវហੰហន្តោហេរិអតបសម្បណ្ណាសុគធម្មសម្បតេចពុមតេទេវីបញ្ញណោអនុមោតន្តចរង្រៃសូមជូនមេផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយាចាគុណញាតិការរុណៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមេផលកុសលតានសូមសុខសែនស្រាដល់ឋានផុតទុក្ខបត្តទានគាថាតតាំងបញ្ញត្តិឡើងភេតិបវន្តតេយេតាំងតតាំងសវិតតាំងតនាងបញ្ញបលាំងមយាយេសពេលោកម្មយេសតាជីវន្តារហិតកាមដញ្ញងពេលបន្ទមបចេតសាទសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅបៃសូមឲ្យជាសានបានបៃទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យសេចក្តីសោកទៅហំសូមអនុមោទនាមហាកុសលអនុមោទនាបុណ្យចាប់បាទអនុមោទនាបុណ្យ
តនេអរគុណទាំងគណៈសម្រាប់តលានិមន្ត ห้าวจูห้าวนังห้าวสายคนเจ้าพระสรีทั้งออกนี่เลือกถูกนาสิเป็นมีคนบูดดองแค่ซุ้มห่วงเสือให้บ่าคนเจ้าพระสรีจูนตายละอ้อจูนน้องเนี่ยมีคนเลือกนาสิเป็นจูนเนี่ยมีคนแอมใช้จิ้วจูนซ่าเลือกนาสิเป็นจูนบูดดองฮอกเกยใจเร็วไปสิไปบ่าคนจับโปรสไลนะจูจุกมีมอนสเงาพลายเชิญนมแต่เร็วนมล่างบ่าแปงบนอ่องนางห้องออกไปสิไปจุนโดยกะเมียพระเมียตาแปงบนอ่องสไลด์ออกเนี่ยใบคงเนี่ยมีคนบูนดองบางเว้ยดองกับเราพร้อมอ่ะสมบัติเจ้าอยู่เว้ยมีสนามอ้อคนเจ้าพัฒนาไปบางสนามโดสิได้พัฒนามาจังกรรมแบบพิธีแบบแซงชูนตนาเนี่ยมีคน
ธัมโมนิจังนาสัทธัมโมนิจังสุขาสะวะธัมโมยินิจังนายัสสะนะเกียมะธัมโมนิจังนาสัทธัมโมนิจังปยังจังนาสัทธัมโมนิจังปยังเอกกลาสัทธัมโมสัมปะสะโลกาสสะเตวะกาสะเอเสวะธัมมังวะจยังกายาปะทวังเจสะสะตะยะทอปะทวังญาณาวะกะลังกะรายโยสมาอาจวัญญาณังยะเตกายัญญันตมังตะกะจารังเอวังจเรจมังปะเจนตาปานะนังนาคาตยะกะอุนทุสาธุเตวิกัสสานิเวตโยสัพเพโลกามเยสัตตาจีวันตาหาระเหตกามมัญญังโคจนังและอันตมะเจตสาตอังมุนตโรสันตุเตาอะระหะเตาสัมมาสัมพุทธัสสะนะโมตัสสะภะคะวะเตาอะระหะเตาสัมมาสัมพุทธัสสะอิเมจาตุมหาริจิตาเตเวตาวตังสาเตเวเยเมเตเวตสะพรเมปรัตตะเทอปมาณเทอภัสราปรัตตสเพอปมาณสเพสเพกนะหะกาเวหะปลาสัญญสัตตาเวหะตาปาสุจสาสุจไสอกนัตตกากาสานัญจายตนังวิญญาณัญจายตนังอกัญจัญญายตนังในวสัญญาเนสัญญายตนังมหาปรมสังฆาราปตเวตละตาเยวะแทะแกสบันตะตาเจอวิเชหัตวาเยวะปุจจกวาเลสปริยันตาอิตระสัพเพสัตตาอัปปะเตเวทวิปะเตเวจตุปะเตเวปหุปะเตเวปะกเมหเวจเลหเวอันตะเคเวสัพเพสัตตาเวเรหันตกสุกตานุสติเมรณานุสติกายกตานุสติอนาปานุสติเมตตากรณามุตตาอุปายทานมรุปังอนิจจังนิมรุปังทุกขังนิมรุปังอนัตตากายานุปัสสนาสุตปทานาเวทนีนุปัสสนาสุตปทานาจตตานุปัสสนาสุตปทานาธรรมเนียนุปัสสนาสุตปทานาสมาติทิสมาสังกัปปสมาวิจาสมากมันโตสมาอาจีวูสัมมาวิคันโตพุทโธนันเตธรรมโมจักรวาลังสังโฆนเปียนนางปรมังสัพพังกังกรนังเทวตานังระคันโตพุทโธนันเตธรรมโมจักรวาลังสังโฆนเปียนนางปรมังสัพพังกังกรนังเทวตานังระคันโตจัมโตปันนรสายธรรมปฏิจุตรสายธรรมเวเชียนปัสสาหายรีสับใบตุกขปัตตาจะนตุกขปยาปัตตาจะนปเยสอกกับปัตตาจะนิสักกาหอนโตสัพเพไว้ปลาในน้ำสัตว์ทั้งหลายเจ้าพุงได้ดาวให้นกสัตว์ใดตกตูมเอาเจียสัตว์บ้านสัตว์ใดตกเต่าได้ดาวให้นกไผ่ส้มเอาเจียสัตว์บ้านไผ่เต่าได้ดาวให้ส้มเอาเจียสัตว์บ้านสัตว์ใดสาวเต่าห้องให้เราเอาสัตว์สามปันนาสัตว์ธรรมสมาตาสันโตสาประสาโลก
ងកាតាសូមតម្រាត្រៃលំពួយចោបពេកដល់អ្នកចាន់ដល់បណ្ណរសាយថាដល់ប្រចាំខាងថ្ងៃដល់ប្រាំងកើតមានចោតរសាយថាបណោសាដោយញាមមានរស្មីឡើយទាំងបារាទាំងស្ត្រីនៅចោបាននៅភយានៅនៃសពប្រណយទាំងឡាយគ្រប់គ្នាសូមផលនៃចិត្តដែលជ្រះថ្លាប្រាំបរតនត្រ័យនៅបានៃចោជាបាសម្រាប់ចោជាបាសម្រាប់ចោជាបាសម្រាប់
សូមប្រសិទ្ធពរជ័យមហាសិរីសួស្តីជ័យមង្គលវិបុលសុខជួបនឹងក្រុមគ្រួសារព្រមទាំងអស់លោកស្រីអ្នកនាងកញ្ញានិងបងប្អូនទស្សនិកជនទាំងអស់សូមជួបប្រទះតែសេចក្តីសុខសប្បាយចម្រុងចម្រើនរុងរឿងហើយប្រកបការងារអ្វីផ្សេងសូមឲ្យបានសម្រេចទទួលជោគជ័យដោយក្តីប៉ងប្រាថ្នាគ្រប់ពេលវេលាសូមអរគុណ